អនុញ្ញាតបាទជំរាបជូនពរមានបឋមនៅគណៈពេលនេះSRP បាទធ្វើសេចក្តីរាយការណ៍ព័ត៌មានផ្ទាល់ពីករណីមនុស្សដេកស្លាប់បាទបងប្អូនដេកស្លាប់នៅក្នុងដីឡូមួយកន្លែងប៉ុន្តែតាមព័ត៌មានបឋមពីគេហៅថាបងប្អូននៅទីនេះដែលផ្ដល់មកផ្ដល់ព័ត៌មានមកទីភ្នាក់ងារសារព័ត៌មានសៀមរាបគឺជនរងគ្រោះនេះជាដីដែលគាត់សុំគេនៅបាទសុំគេនៅហើយជាមួយគ្នានេះគឺបងប្អូននឹងបានទេទៅម្ចាស់ដីបាទបាទទីតាំងកាត់ហេតុនេះស្ថិតនៅបាទភូមិត្បៀងសេះបាទភូមិត្បៀងសេះសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបនៅមុននេះ1ម៉ោងបាទមុននេះ1ម៉ោងផែ1ម៉ោងថ្ងៃទី6ខែតុលាឆ្នាំ2024បាទ24ហើយព័ត៌មានមកនេះគឺជនរងគ្រោះមានមុខរបររើសចាយបាទមុខរបររើសចាយហើយបានស្លាប់ទៅហើយហើយយើងដឹងថាមុខរបរគាត់រើសចាយស្ទើរតែបងប្អូនដែលជួបការលំបាកយើងមិនហ៊ានថាគាត់ក្រីក្រទេកុំឲ្យថាយើងនិយាយនេះថាមើលងាយមនុស្សអញ្ចឹងនិយាយថាអ្នកដែលជួបការលំបាកហើយបានរើសចាយបាទហើយដូច្នេះបើសិនជាបងប្អូនបាទតាមដែលគាត់លើកឡើងហ្នឹងគឺដូចជាមិនសូវមានសញ្ញាតិទេបាទមិនសូវមានសញ្ញាទេបងប្អូនបាទទីតាំងកាត់ហេតុនៅក្នុងបរិវេណដីឡូនេះបងប្អូនដីឡូហ្នឹងបាទហើយតាមព័ត៌មានគឺគាត់សុំគេនៅបាទសុំគេមកជើងបាទមកជើងត្រង់ផ្លូវបុកម៉ៅអង្គរហ្នឹងហួសកន្លែងគំនូបាទជាងគំនូបន្តិចអត់ដល់ផ្លូវផ្ទះអាដាមឈីម៉នទេទេបាទចូលផ្ទះអាដាមឈីម៉នទេបាទបើយើងជិះតាមតាមរອບខាងមុខក្បាលទៅចូលទៅតែអាដាមជាមុនទេបាទមានផ្លូវមួយបាទបាទនេះជាពរមានបឋមហើយមិនយើងឃើញសមត្ថកិច្ចសង្កាត់បាទចុះមកដែរហើយជាមួយបាទហើយតាមព័ត៌មានបឋមគឺជនរងគ្រោះបាទសុំដីដីគេនៅបាទដីគេនៅហើយបានដេកស្លាប់បាត់ទៅហើយបាទហើយបាទហើយតាមព័ត៌មានគេទេរឿងម្ចាស់ដីហ្នឹងទេអត់លើកទៀតបាទអត់លើកទៀតហើយម្ចាស់ដីបាទបងម្ចាស់ដីដែលដឹងព័ត៌មាននេះឃើញតាមរយៈព័ត៌មាននេះសុំបាទសុំលើកទូរស័ព្ទបាទសុំលើកទូរស័ព្ទបាទបាទមានតាអាចារ្យមកហើយបាទតាអាចារ្យមកហើយហើយបាទ
ប៉ុន្តែដេកអត់ពត់ខ្សែបាទអត់ពត់ខ្សែពត់តគួរតែមានពត់ខ្សែព្រោះបាទមានក្មេងទៀតបងប្អូនអត់ថតអត់ឲ្យជាប់ក្មេងក្លូ Facebook វាប្លុកបាទ Facebook បាទបាទបាទនេះជាទីតាំងកាត់ហេតុបងប្អូនហើយយើងឃើញសមត្ថកិច្ចខាងប៉ោះគុកជោគគាត់នៅនឹងទីនឹងស្រាប់បាទសូមបងប្អូនជួយ share ម្នាក់មួយបងប្អូននេះជាព័ត៌មានបឋមដែរទេបាទហើយ update ថ្មីខ្ញុំនឹងចេញជាអត្ថបទអត្ថបទមួយទៀតពុកសូមឈ្មោះជនក្នុងគ្រូទេមកពុកអាចស្គាល់ទេទេអត់ស្គាល់ដែរនឹងទេពុកធ្វើកសោបច្ច័យចាំសូមខាងបាទបាទបងប្អូនបាទបាទទៅស្គាល់ស្គាល់ចាក់អីលោទេអត់ស្គាល់ទេបាទចាំដីអីគេថាចាំដីគេទេទៅម្ចាស់ដីអត់ចូលទេបាទអូទេទេអញ្ចឹងទេចូលប៉ុណ្ណាបាទបាទបាទសូមបញ្ជាក់បន្ថែមបាទខ្ញុំបានជម្រាបមុននៅមុននេះបន្តិចហើយគឺថាសាសខ្ញុំដាក់បាត់ដែរគេថាមានថតទៅជាប់ក្មេងព្រោះ Facebook ខ្ញុំខែឆ្នាំមុនវាចាប់រូបក្មេងមួយនឹងផុសលេងទឹកនោះក្មេងម្នាក់ចាប់ Facebook វាចាប់ថ្ងៃទីមួយឆ្នាំវាទៅផុតថ្ងៃទី4ខែតុលាមុននឹង2ថ្ងៃឥឡូវក្មេងមួយទៀតនេះបាទបាទអញ្ចឹងខ្ញុំបងប្អូនជាស្រីខ្ញុំមិនអាចចូលទៅជែកបានទេព្រោះមានក្មេងអញ្ចឹងចាប់មិនសបុកចាប់បាទបាទតាមយើងដឹងថានៅនេះគឺទៅម្ចាស់តែចូលបាទអត់ចូលអត់លើកចឹងទេសូមលោកពូម្ចាស់ដីបាទម្ចាស់ដីនៅទីនេះអាចលើកទូរស័ព្ទផងតែម្ចាស់ដីស្គាល់ហើយបាទស្គាល់ដីខ្លួនឯងនេះខ្ញុំសរសេរកាមេរ៉ាចំទៅគីឡូថាអត់នេះបាទខ្ញុំសរសេរនេះមកពីកើតបងប្អូនបាទគណៈពីនេះសមត្ថកិច្ចជំនាញកំពុងធ្វើកថាបើនិយាយឲ្យសុខស្ដាប់កំពុងតែពិនិត្យទៅលើជនរងគ្រោះបាទជនរងគ្រោះព័ត៌មានបឋមគឺថាដីស្លាប់បាទព្រោះដីស្លាប់ប៉ុន្តែនេះគ្រាន់តែជាព័ត៌មានបឋមទេហើយចំពោះថាតើជាករណីអ្វីពិតប្រាកដខ្ញុំមិនអត់តន់បានអាចជម្រាបបានទេដោយសារតែសមត្ថកិច្ចជំនាញកំពុងតែពិនិត្យទៅលើជនរងគ្រោះបាទសូមបញ្ជាក់ផងដែរថាជនរងគ្រោះគឺមុខរបរដូចជារើសអត់ចាយបាទឬអត់ចាយហើយបាទហើយសុំដីគេស្នាក់នៅនឹងមកបរិយាចាយបាទមានកូនកតោមតូចមួយបាទសំរុំនៅក្នុងគាត់នឹងហើយឥឡូវបានស្លាប់បាត់បង់ជីវិតហើយបាទសុំបញ្ជាក់បន្ថែមបាទទីតាំងកាត់ហេតុនៅភូមិតំបងសេះសង្កាត់គោកចោក្រុងសៀមរាបជាបរោះបាទជាបរោះជាប្រុសបាទមនុស្សប្រុសអឺ
បាទបើតាមព័ត៌មានបឋមគឺជាករណីដីស្លាប់បាទជាករណីដីស្លាប់ប៉ុន្តែនេះគ្រាន់តែជាព័ត៌មានបឋមពីបងប្អូនគាត់ទេដែលរាយការណ៍មកព័ត៌មានមកទេប៉ុន្តែជាក់លាក់ណាទៀតចាំជំនាញគាត់ពិនិត្យហើយអញ្ញៃបានថាស៊ើបអង្កេតទៅលើជនរងគ្រោះហើយឈ្មោះអញ្ចឹងទៅបានមូលហេតុមកបានយើងអាចលម្អិតបានបាទឥឡូវគណៈពេលនេះខ្ញុំ SOP សូមបញ្ចប់សេចក្តីរាយការណ៍ព័ត៌មានតែម្ដងបាទសូមអរគុណ។